មកមក Gen Z គ្នាយើងណាគេដែលចូលចិត្តផ្នែក content creator ចង់រកការងារធ្វើឥឡូវនេះយើងកំពុងតែជ្រើសរើសអ្នកគ្នាមកចង់បើសិនអ្នកគ្នាមានភាពច្នៃប្រឌិតខ្ពស់ឬមួយក៏ចូលចិត្តភាពសប្បាយសប្បាយ environment ល្អល្អគឺយើងត្រូវការអ្នកគ្នាហើយអ្នកគ្នាក៏ស័ក្តិសមជាមួយនឹងយើងដែរចង់ឥឡូវនេះចូល spot ខាងវីដេអូរបស់យើងគឺកំពុងតែជ្រើសរើស content creator ហើយប្រាក់ខែវិញគឺចាប់បានពី3ដុល្លារឡើងបើសិនអ្នកគ្នាចេះភាព creativity ចេះភាពច្នៃប្រឌិតតែយើងទៅសេ script មិនហ្នឹងដើម្បីឲ្យគេចាប់អារម្មណ៍តែរូបសម្បត្តិវិញគឺអ្នកគ្នាយើង require ថាអ្នកគ្នាចេះភាសាចិនឬមួយក៏អង់គ្លេសពីរហ្នឹងមួយណាក៏បានដែរហើយអ្នកគ្នាត្រូវតែយល់ដឹងអំពី on trending នៅក្នុង social media មានដូចជា Facebook, TikTok អត្ថបទមួយហ្នឹងតើធ្វើមកដើម្បីឲ្យគេចាប់អារម្មណ៍មាន view ច្រើនហើយយើងក៏ require ថាឲ្យអ្នកគ្នាជា edit video ឬមួយក៏កាត់តវីដេអូហ្នឹងធម្មតាធម្មតាខ្លីៗចឹងតើអ្នកគ្នាមានភាពច្នៃប្រឌិតខ្ពស់មាន talent គឺជា content creator ពួកយើងគឺត្រូវការអ្នកគ្នាហ្មងហើយអ្នកគ្នាលក្ខខណ្ឌងាយងាយ environment ល្អ chill chill ទៀតបើសិនអ្នកគ្នាគឺជាបុគ្គលដែល Gen Z ចូលចិត្តភាពសប្បាយចូលចិត្តភាពរីករាយចូលចិត្តភាពច្នៃប្រឌិតមើលទៅឲ្យគេចាប់អារម្មណ៍អញ្ចឹងយើងត្រូវការអ្នកគ្នាហ្មងអញ្ចឹងបើសិនអ្នកគ្នាចង់ដាក់ពាក្យគឺអ្នកគ្នាដាក់ពាក្យតាម Telegram ដែលមាន link នៅក្នុង bio ឬមកអ្នកគ្នាតាក់ទងមកយើងតាម TikTok នឹងផ្ទាល់ក៏បានដែរ។